អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីលោកសវណ្ណរិទ្ធិនិងបងប្អូនទាំងពីរបានសម្រេចបួសជាព្រះសង្ឃហើយដើម្បីសម្រេចក្តីប្រាថ្នាបួសសងគុណឪពុកម្តាយនៅរុស្ស៊ីថ្ងៃទី10ខែតុលាឆ្នាំ2020នេះលោកសវណ្ណរិទ្ធិបានសម្រេចក្តីប្រាថ្នារបស់ខ្លួនបួសជាសង្ឃដើម្បីសងគុណឪពុកម្តាយហើយ អ្វីដែលគួរឲ្យកត់សម្គាល់នោះបងប្អូនរបស់លោករួមមានលោកសវណ្ណសិទ្ធិលោកសវណ្ណរតកិនក៏សាងភ្នួសជាមួយបងប្រុសដែរដោយឡែកនៅមុននេះបន្តិចមានមហាជនជាច្រើនមានការភ្ញាក់ផ្អើលក្រោយពីបានឃើញលោកសវណ្ណរិទ្ធិបង្ហោះរូបភាពជាច្រើនសន្លឹងកំពុងតែបួសសងគុណឪពុកម្តាយប៉ុន្តែអ្វីដែលពិសេសនោះលោកឪពុករបស់លោកសវណ្ណរិទ្ធិ ក៏បានសាងភ្នួសជាមួយកូនកូនទាំងបីរូបផងដែរចានៅថ្ងៃនេះលោកសវណ្ណរិទ្ធីរួមទាំងបងប្អូនទាំងពីររូបនិងឪពុកបានសម្រេចចិត្តសាងភ្នួសហើយក្រោយពីលោកត្រូវបានដោះលែងកាលពីថ្ងៃទី5ខែតុលាឆ្នាំ2020កន្លងទៅនេះមិនដឹងថារយៈពេលប៉ុន្មាននោះទេដែលលោកនឹងត្រូវលាចាកសិក្ខាបទមកវិញនោះចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះ ឥឡូវយើងងាកមកតាមដានព័ត៌មានជាបន្តទៀតដែលតេតងទៅនឹងនំអន្សមផ្អាវកូនផ្អាវអំបោះផ្អាវធ្លាប់ឃើញធ្លាប់ញ៉ាំធ្លាប់ប្រើប៉ុន្តែមិនដែលឃើញកន្ទេលផ្អាវស្អាតស្អាតបែបនេះទេផ្អាវគឺជាប្រភេទឈ្មោះឈើម្យ៉ាងដែលវាគឺជារុក្ខជាតិដែលមានដើមតូចៗនិងទាបទៀមក្នុងធាងរបស់វាអាចសក់យកទៅធ្វើជារបស់ប្រើប្រាស់បានជាច្រើនមុខ ដែលមានដូចជាត្បាញធ្វើជាកន្ទេលផ្អាវកូមរបស់ផ្អាវគេអាចយកទៅស្លសម្លកកូផ្អាវហើយអាចធ្វើជាអន្លក់ស្រស់ក៏បានយ៉ាងណាមិញកាលពីពេលថ្មីៗនេះយោងតាមគេហទំព័រ Facebook មួយដែលមានឈ្មោះថាផាន់នីស៊ីអេងបានបង្ហោះអំពីទិដ្ឋភាពលោកយាយដែលគាត់គឺជាអ្នកសៀមរាបបានបង្ហាញអំពីស្នាដៃត្បាញកន្ទេលផ្អាវ បានយ៉ាងស្រស់ស្អាតនិងរំលេចមកជាមួយនឹងពណ៌យ៉ាងច្រើននិងអមមកជាមួយម៉ូតអរចនាផងដែរក្នុងនោះម្ចាស់គណនីខាងលើបានសរសេរប្រាប់ឲ្យដឹងថានំអន្សមផ្អាវកូនផ្អាវអំបោះផ្អាវធ្លាប់ឃើញធ្លាប់ញ៉ាំធ្លាប់ប្រើប៉ុន្តែមិនដែលបានឃើញកន្ទេលផ្អាវស្អាតស្អាតបែបនេះទេធ្វើពិបាកចំណាយពេលច្រើននិងតម្រូវឲ្យត្បាញពេលយប់ដោយសារពេលថ្ងៃផ្អាវស្រួយពិបាកត្បាញ កន្ទេលស្រស់ស្អាតទាំងនេះត្បាញដោយក្រមុំក្រមុំស្រុកអង្គរធំខេត្តសៀមរាបចាជាការពិតណាស់បងប្អូននេះក៏ជាលើកទី1របស់នាងខ្ញុំដែលបានឃើញកន្ទេលផ្អាវដែលមានពណ៌ស្រស់ស្អាតបែបនេះយើងឃើញថាពួកគាត់ពិតជាមានស្នាដៃយ៉ាងល្អមែនទែនរចនាបានម៉ូតជាច្រើនដែលមានរចនាបថខុសៗគ្នាលំអជាមួយនឹង ពណ៌ជាច្រើនទៀនមើលទៅពិតជាស្រស់ស្អាតនិងទាក់ភ្នែកតែម្ដងបើសិនជាបានឃើញក៏ដូចជាបានទៅនាងខ្ញុំប្រកាសជាទិញយកមកផ្ទះដែរហើយជួយគ្រប់គ្រងស្នាដៃកូនខ្មែរចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរំកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា